វត្តលាយលក្ខកងចាក់ត្រពាំងវែងទឹកដីកម្ពុជាក្រមខេត្តព្រះតាពាំងត្រូវវិញបាទហ្នឹងវត្តលាយលក្ខកងចាក់ត្រពាំងវែងហ្នឹងអានអង្គទៀតច្បាស់ទឹកភ្នោដាច់កងងាងបាទវត្តតលៃមន្ទីរស្រង់បន្ទុមន្ទីរស្រង់បន្ទុវត្តតាពាំងវែងអីស្រុកភ្នោដាច់ហ្នឹងភ្នោដាច់កងងាងអីទីធ្លាវត្តធំណាធំណាដើមឈើឲ្យពេញអស់ទេខ្ញុំថាបើធ្វើមកក្នុងវត្តសบายជាងលុកអូនេះមែនណាដល់ពេលរៀបចំក្រោយហ្នឹងវត្តស្ងាត់វិញតែចង់ស្រស់ពេកទេជំនុំទៅនៅវត្តហ្នឹងហើយស្រស់ពេកបាទសាធុមកកាន់វត្តតាពាំងវែងស្រុកភ្នោដាច់ខេត្តព្រះតាពាំងទៅខេត្តត្រូវវិញបាទជើងទស្សនាព្រះអង្គព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងនៅធម្មចក្រកបវតនសូត្រប្រុសបញ្ចវគ្គីភិក្ខុទាំង5ព្រះអង្គបាទនេះគឺជាព្រះវិហារបុរាណនៅវត្តតាពាំងវែងហ្នឹងព្រះវិហារនេះមានអាយុកាលប្រហែលជា1000ឆ្នាំប្លាយបាទជាងមើលទ្រង់ទ្រាយដឹងហើយវិហារបុរាណគឺអញ្ចឹងឯងបែបលក្ខណៈសម័យអង្គរហ្នឹងទូមកក្បាច់បុរាណប៉ុន្តែមានការកែច្នៃខ្លះដែរហ្នឹងហើយយើងជួសជុលខ្លះកន្លែងណាដែលខូចខាតហ្នឹងបាទទៅហ្នឹងហើយទស្សនភាពក្នុងវត្តឃើញថាមានសភាពស្ងប់ស្ងាត់ជាធម្មតាហើយដើមឈើទូចធំដើមកគីដើមឈើទាលជាពិសេសគឺដើមឈើទាលច្រើនណាបាទហ្នឹងហើយលើថតជុំវិញបរិវេណវត្តបរិវេណខឿនព្រះវិហារហ្នឹងបាទដើមឈើបាទឈើទឹកឈើធំណាសូមទេវតាលោកជួយជូនបព្រះអង្គលោកជួយជូនជ័យប្រព្រឹត្តល្អរាជស្មីមានតាបិតាឲ្យចុកពីក្តីចុកមែនគួរមែនដើមែនគឺកើតមានដល់ពុទ្ធបាយកាត់ដែលមានសទ្ធាជ្រះថ្លារហូតដល់អវសានជាតិកំបីគ្រៀនដល់អង្គសូមអនុមោទនាក្រមខ្លាយចំណោខែកដាក់លឺកចន្ទិតបាក់ពីបមកអង្គហើយនៅក្នុងព្រៃពុទ្ធសាសនា